ប្រៀបធៀបកម្លាំងយោធានិងបរិមាណសពវុធរវាងកូរ៉េខាងត្បូងនិងប្រទេសជប៉ុនទាំងកូរ៉េខាងត្បូងនិងទាំងប្រទេសជប៉ុនសត្វតាជើងខ្លាំងនៅក្នុងតំបន់អាស៊ីភាគខាងកើតនៅក្នុងវីដេអូនេះយើងនឹងធ្វើការសាកល្បងប្រៀបធៀបអំពីកម្លាំងយោធាហើយនិងបរិមាណសពវុធនៃប្រទេសទាំងពីរនេះចំណុចទី1យើងទៅស្គាល់ពីស្ថានភាពទូទៅរបស់ប្រទេសទាំងពីរនេះបន្តិចកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor កូរ៉េខាងត្បូងបច្ចុប្បន្ននេះមានប្រជាជនជាង51លាននាក់មានផ្ទៃក្រឡាប្រមាណជា1210គីឡូម៉ែត្រការ៉េមានព្រំដែនគោក237គីឡូម៉ែត្រនិងមានព្រំដែនទឹក2413គីឡូម៉ែត្ររដ្ឋធានីរបស់កូរ៉េខាងត្បូងគឺទីក្រុងសេអ៊ូលដែលជាទីក្រុងដ៏ទំនើបនិងមានប្រជាជនរស់នៅរហូតដល់ទៅជាង25លាននាក់កងទ័ពរបស់ប្រទេសកូរ៉េខាងត្បូងទទួលបានកិច្ចព្រមព្រៀងសហការគ្នាយ៉ាងពិសេសជាមួយនឹងសហរដ្ឋអាមេរិកក៏មិនសូវខុសគ្នាពីកងទ័ពរបស់ជប៉ុនផងដែរនៅក្នុងពេលបច្ចុប្បន្ននេះនៅលើទឹកដីកូរ៉េខាងត្បូងមានកងទ័ពអាមេរិកឈរជើងមិនក្រោម 28,000 នាក់ទេចាប់តាំងពីឆ្នាំ2005ប្រទេសកូរ៉េខាងត្បូងមានកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខជាមួយនឹងអង្គការ NATO អាវុធមួយចំនួនរបស់កងទ័ពកូរ៉េខាងត្បូងទទួលបានពីក្រុមហ៊ុននៅក្នុងស្រុកក៏ប៉ុន្តែគឺជា license របស់សហរដ្ឋអាមេរិកមួយចំនួនទៀតគឺទិញផ្ទាល់ពីសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅអឺរ៉ុបចំពោះប្រទេសជប៉ុនវិញនៅក្នុងពេលបច្ចុប្បន្ននេះមានប្រជាជនសរុបជាង122លាននាក់មានផ្ទៃក្រឡា377,944គីឡូម៉ែត្រការ៉េប្រទេសជប៉ុនពុំមានព្រំដែនគោកទីមានតែព្រំដែនទឹកដែលមានចម្ងាយ 29,751 គីឡូម៉ែត្ររដ្ឋធានីរបស់ប្រទេសជប៉ុនគឺទីក្រុងតូក្យូស្ថាប័នកងទ័ពស្វ័យការពាររបស់ជប៉ុនដែលមានមកទួលនឹងពេលបច្ចុប្បន្ននេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1954ជប៉ុនគឺជាសហព័ន្ធមិត្តដ៏ស្និទ្ធជាងគេបំផុតមួយរបស់អាមេរិកមិនមែនជាសមាជិករបស់អង្គការ NATO នៅក្នុងពេលបច្ចុប្បន្នលើទឹកដីរបស់ជប៉ុនមានកងទ័ពអាមេរិកចូលជើងមិនក្រោម 55,000 នាក់ទេបូករួមជាមួយនឹងអាវុធទំនើបទំនើបផ្សេងទៀតជាពិសេសនោះគឺនៅលើបណ្ដាកោះដែលស្ថិតនៅភាគខាងលិចនៃប្រទេសជប៉ុនអាវុធប្រប្រាស់របស់ជប៉ុនពេលច្រើនត្រូវបានទិញមកពីសហរដ្ឋអាមេរិកនិងមួយចំនួនទៀតគឺត្រូវបានទិញពីក្រុមហ៊ុននៅក្នុងស្រុកដែលជា license របស់សហរដ្ឋអាមេរិកទី2កញ្ចក់ថវិកាយោធានិងទំហំកងទ័ពប្រទេសកូរ៉េខាងត្បូងមានកញ្ចក់ថវិកាយោធានៅពេលបច្ចុប្បន្ននេះ44,000លានដុល្លារអាមេរិកឬក៏ស្មើនឹង 2.5% នៃ GDP របស់ប្រទេសខណៈពេលដែលជប៉ុនឯណោះវិញមានកញ្ចក់ថវិកាយោធាចំនួន51,000លានដុល្លារអាមេរិកឬក៏ស្មើនឹង 1.2% នៃ GDP ចំពោះចំនួនកងទ័ពវិញប្រទេសកូរ៉េខាងត្បូងមានកងទ័ពសកម្មនៅក្នុងពេលសប្តាហ៍ថ្ងៃចំនួន 555,000 នាក់រីឯជប៉ុនមានកងទ័ពសកម្មចំនួន 247,150 នាក់ចំពោះកងទ័ពបម្រុងវិញប្រទេសទាំងពីរនេះមានដូចគ្នាក៏ប៉ុន្តែមានចំនួនខុសគ្នាឆ្ងាយកូរ៉េខាងត្បូងមានកងទ័ពបម្រុងដល់ទៅ 2,750,000 នាក់ខណៈពេលដែលជប៉ុនមានកងទ័ពបម្រុងត្រឹមតែ 56,100 នាក់តែប៉ុណ្ណោះបានយោងពីចំនួនប្រជាជនដែលអាចចម្រើនយោធាបានប្រទេសកូរ៉េខាងត្បូងមានជាង13លាននាក់រីឯប្រទេសជប៉ុនមានជាង27លាននាក់ទី3កម្លាំងជើងគោកប្រទេសកូរ៉េខាងត្បូងមានរថយន្តចម្បាំងសរុបចំនួន 2,606 គ្រឿងរីឯជប៉ុនមានចំនួនត្រឹមតែ 1,004 គ្រឿងតែប៉ុណ្ណោះចំពោះរថយន្តដែកនិងរថយន្តយោធាវិញប្រទេសកូរ៉េខាងត្បូងមានចំនួន 4,380 គ្រឿងរីឯជប៉ុនមានចំនួន 3,072 គ្រឿង
បាននិយាយអំពីកំភ្លើងធំអាន់តាឡូរីប្រទេសកូរ៉េខាងត្បូងមានអាន់តាឡូរីសរុបចំនួន 7,468 គ្រឿងរីឯជប៉ុនមានចំនួនត្រឹមតែ623គ្រឿងដោយឡែកចំពោះប្រភេទកំភ្លើងធំ self propelled artillery ប្រទេសកូរ៉េខាងត្បូងមានចំនួនដល់ទៅ3040គ្រឿងរីឯជប៉ុនមានចំនួនត្រឹមតែ214គ្រឿងចំពោះកំភ្លើងធំ rocket artillery កូរ៉េខាងត្បូងក៏មានចំនួនច្រើនជាងដែរគឺមានចំនួន574គ្រឿងរីឯជប៉ុនមានចំនួនត្រឹមតែ99គ្រឿងទី4កម្លាំងផ្នែកអាកាសបាននិយាយអំពីកងកម្លាំងផ្នែកអាកាសប្រទេសទាំងពីរនេះក៏ខុសគ្នាឆ្ងាយគួរសមដែរកូរ៉េខាងត្បូងមានយន្តហោះសរុបសម្រាប់ធ្វើសង្គ្រាម1585គ្រឿងក្រៅពីនេះជប៉ុនមានចំនួន1444គ្រឿងនៅក្នុងចំណោមយន្តហោះទាំងអស់របស់កូរ៉េខាងត្បូងមានប្រភេទយន្តហោះច្បាំងចំនួន156គ្រឿងរីឯជប៉ុនមានប្រើប្រាស់គ្នាគឺមានយន្តហោះច្បាំង155គ្រឿងចំពោះយន្តហោះពហុមុខនេះកូរ៉េខាងត្បូងមានចំនួន371គ្រឿងរីឯជប៉ុនមានចំនួន79គ្រឿងចំពោះហេលីកອບទ័រវិញប្រទេសកូរ៉េខាងត្បូងមានហេលីកອບទ័រសរុបចំនួន757គ្រឿងហើយជប៉ុនឯណោះមានចំនួន698គ្រឿងទី5កងកម្លាំងផ្នែកជើងទឹកប្រទេសកូរ៉េខាងត្បូងមាននាវាសរុបសម្រាប់ធ្វើសឹកចំនួន195គ្រឿងរីឯជប៉ុនមានត្រឹមតែ140គ្រឿងចំពោះនាវាផ្ទុកចំណោះចម្បាំងវិញប្រទេសទាំងពីរនេះសុទ្ធតែមានដូចគ្នាប្រទេសកូរ៉េខាងត្បូងមាននាវាផ្ទុកចំណោះចម្បាំងចំនួន2គ្រឿងរីឯជប៉ុនមាននាវាផ្ទុកចំណោះចម្បាំងចំនួន4គ្រឿងចំពោះនាវាពិឃាត Destroyer ប្រទេសទាំងពីរនេះសុទ្ធតែមានដូចគ្នានឹងក្នុងចំនួនច្រើនកូរ៉េខាងត្បូងមាននាវាពិឃាត Destroyer ដល់ទៅ12គ្រឿងខណៈពេលដែលជប៉ុនឯណោះវិញមានដល់ទៅ36គ្រឿងចំពោះនាវាសឹក Frigate ប្រទេសកូរ៉េខាងត្បូងមាន18គ្រឿងតែជប៉ុនមានត្រឹមតែ2គ្រឿងរីឯនាវាសឹក Corvette ប្រទេសកូរ៉េខាងត្បូងមាន11គ្រឿងរីឯជប៉ុនមានត្រឹមតែ6គ្រឿងបាននិយាយអំពីនាវាមួយទឹកវិញប្រទេសទាំងពីរនេះមានចំនួនស្មើគ្នាកូរ៉េខាងត្បូងនិងជប៉ុនម្នាក់ម្នាក់មាននាវាមួយទឹកចំនួន22គ្រឿងចំពោះកាតព្វកិច្ចយោធាវិញប្រទេសកូរ៉េខាងត្បូងមានកាតព្វកិច្ចយោធាសម្រាប់យុវជនរបស់ខ្លួនដែលមានអាយុចន្លោះពី20ឆ្នាំទៅដល់30ឆ្នាំចំពោះកងទ័ពជើងគោកនិងកងទ័ពម៉ារីនពួកគេត្រូវបម្រើការរយៈពេល21ខែចំពោះកងទ័ពជើងទឹកពួកគេត្រូវបម្រើការ23ខែហើយចំពោះកងទ័ពជើងអាកាសត្រូវបម្រើការ24ខែនៅប្រទេសកូរ៉េខាងត្បូងលើកលែងកាតព្វកិច្ចយោធាចំពោះអ្នកមានជំងឺអេដចំណែកឯប្រទេសជប៉ុនវិញគ្មានកាតព្វកិច្ចយោធាទេប៉ុន្តែអាចជួយបម្រើកងទ័ពដោយស្ម័គ្រចិត្តចំពោះប្រជាជនជប៉ុនដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅចំណុចចុងក្រោយយើងគួរតែដឹងផងដែរថាទាំងកូរ៉េខាងត្បូងនិងជប៉ុនត្បិតថាពុំមានជារដ្ឋអាវុធនុយក្លេអ៊ែរក៏ប៉ុន្តែប្រទេសទាំងពីរនេះសុទ្ធតែមានអាវុធទំនើបៗមិនថាជាអាវុធផ្នែកជើងគោកផ្នែកជើងទឹកនិងផ្នែកជើងអាកាសជាក្បាលនឹង software ដែលគួរសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ហាងលក់រាយគ្រប់ប្រភេទនឹងស័ក្តិសមបំផុតសម្រាប់ depo បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត